ៃអើយអើយថ្ងៃជោគជ័យថ្ងៃមានសេរីបបអងចាថ្ងៃអើយអើយថ្ងៃជោគជ័យថ្ងៃមានសេរីបបអងចាថ្ងៃ5ថ្ងៃ5សីហាថ្ងៃ5ថ្ងៃ5សីហាប្រជាខេមរាសាទរត្រៃអគ្រប់ប្រានព្រែកជីកហ្វូណនដេជោជាតិខ្មែរសាទរបានបើកការដ្ឋានព្រែកជីកហ្វូណនដេជោជាតិខ្មែរសាទរបានបើកការដ្ឋានជួយជាតិសេដ្ឋកិច្ចខ្មែរបានជួយជាតិសេដ្ឋកិច្ចខ្មែរបានចម្រើនកាន់កាន់សម្រាប់ជាតិប្រជាជនជួយផ្ដល់ភោគផលសង្គមទេសចរកសិកម្មដំណឹកជញ្ជូនជួយផ្ដល់ភោគផលសង្គមទេសចរកសិកម្មដំណឹកជញ្ជូនរំដងនៅទឹកជំនន់រំដងនៅទឹកជំនន់ប្រសាពេជ្រពុនប្រជិះហ្វូណនដេជោប្រជាគាំទ្រពេញទីមួយចិត្តសាមគ្គីមាត់ឆាត់អជំហរប្រជាគាំទ្រពេញទីមួយចិត្តសាមគ្គីមាត់ឆាត់អជំហរសង្គមសម័យដែលចូលសង្គមសម័យដែលចូលចម្រើនលេចធ្លោរន្ទឺសុខសាយល្បាយល្បីព្រែកជីកហ្វូណនដេជោសេដ្ឋកិច្ចលេចធ្លោបែកទឹងនិរដីព្រែកជីកហ្វូណនដេជោសេដ្ឋកិច្ចលេចធ្លោបែកទឹងនិរដី4ខេត្តត្រដែតស្កឹមស្កៃ4ខេត្តត្រដែតស្កឹមស្កៃប្រជាអាស្រ័យថ្លៃអើយបានផលអត់ឃ្លាតយើងនាំគ្នារួមអបអរទាំងដៃត្រេកអរសមិទ្ធផលជាតិយើងនាំគ្នារួមអបអរទាំងដៃត្រេកអរសមិទ្ធផលជាតិគាំទ្រអត់បីរវិតគាំទ្រអត់បីរវិតជាប្រយោជន៍ជាតិប្រជាជនហ្វូណនដេជោ